បងប្អូនទីស្រឡាញ់បាទអាកាសមិនជុំក៏រួយរាល់ហើយបងប្អូនណាបាទអញ្ចឹងខាងយើងក៏បានលោកដំណើរការធម្មតាដូចដើមវិញហើយហើយលើកថ្មីថ្មីនេះយើងទៅកាត់បានបាទប្រភេទ Grand Star X 012បងប្អូនណាបាទឆ្នាំពុះ012ប្រភេទម្ចាស់ដើមទី1បាទគាត់ជិះខែណាបាទបាទហើយរឿងនេះខ្ញុំទិញបានមុនជុំបងប្អូនមុនជុំហើយយើងក៏ធ្វើការបាទជិះតេសតលេស្រុកកំឡាតអីរួយរាល់ហើយបាទគឺរត់លើដងផ្លូវសមត្ថភាពល្អមែនតើបងប្អូនណាបាទ120 130មេត្រាស្រួលណាបាទនេះយើងដាក់ដងស្គូតាមផ្លូវមកហើយខាងក្នុងអីខ្ញុំដាក់ VIP បងប្អូនណាបាទញ៉ាំបងប្អូនយកទៅដាក់ភ្ញៀវក៏ដូចជាជួលបាទជាអ្នកអ្នកកោសាយគឺត្រជាក់ត្រជាក់ទៅបងប្អូនណាបាទឥឡូវនេះដែរខ្ញុំចាប់កាត់បានពីម្ចាស់ដើមផ្ទាល់បាទគាត់ការបិញក្រដាស់ពន្ធជាង 20,000 បងប្អូនណាបាទហើយឡាននេះប្រភេទឡានដែរបងប្អូនទិញទៅគឺចំណេញហើយបងប្អូនបាទម្ចាស់ដើមគាត់ខាតថៃហើយបាទតម្លៃឡាននេះខ្ញុំគិតជូនពិសេសសម្រាប់បងប្អូនណាក្រោយបុណ្យជុំនេះបាទចាំបងប្អូនស្រឡាញ់ចាប់អារម្មណ៍បាទចាក់ដងបានបាទហើយមួយទៀតខ្ញុំដូចបងប្អូនហ្នឹងខ្ញុំទៅចេញពីពេទ្យអញ្ចឹងអឺខ្ញុំក៏តែសម្លេងដែរដើម្បីនិយាយឲ្យបងប្អូនបានស្ដាប់ក៏ដូចជាបងប្អូនបានឃើញពីរជនរបស់ខ្ញុំបាទអញ្ចឹងអឺខ្ញុំនិយាយអត់សូវបានយូរដែរទេយើងមានបញ្ហាសម្លេងតិចតែដោយសារអ្នកបងប្អូនពេករយៈពេលមួយខែនៅពេទ្យអត់ទៅបងប្អូនបាទអញ្ចឹងចាំធ្វើវីដេអូជូនបងប្អូនឲ្យឃើញពីរជនរបស់ខ្ញុំហើយបាទបងប្អូនចាប់អារម្មណ៍